មនុស្សដែលងើបពីចំណុចសូន្យមនុស្សដែលធ្លាប់រុងរឿងក្នុងជីវិតមានលុយមានអំណាចមានកេរ្តិ៍ឈ្មោះតែថ្ងៃមួយនៅពេលដែលគាត់ត្រូវបានសង្គមនេះទម្លាក់ឲ្យធ្លាក់ដល់ចំណុចសូន្យមនុស្សតែមួយគត់ដែលគាត់បន្ទោសគឺខ្លួនឯងគាត់មិនដែលស្រែកថាអយុត្តិធម៌ទេតែគាត់សម្លឹងមកមើលខ្លួនឯងវិញថាខ្លួនធ្វេសប្រហែសអ្វីខ្លះល្ងងខ្លៅបែបណាខ្លះទើបបណ្ដោយឲ្យស្ថានភាពធ្លាក់ដល់ចំណុចនេះនៅពេលដែលគាត់ងើបមកវិញគាត់នឹងក្លាយជាមនុស្សម្នាក់ថ្មីទឹកមុខរបស់គាត់ពោពេញដោយចិត្តមេត្តាគាត់ស្ដាប់ច្រើននិយាយតិចនិងអាចចុះសម្រុងជាមួយនឹងមនុស្សគ្រប់គ្នាគាត់មិនប្រកែកយកឈ្នះចាញ់ជាមួយអ្នកណាទៀតនោះទេហើយក៏លែងសូវចាប់អារម្មណ៍នឹងទំនាក់ទំនងសង្គមលុយកាក់ទ្រព្យសម្បត្តិកេរ្តិ៍ឈ្មោះសម្ភារៈនិយមអ្វីទៀតដែរគាត់ចូលចិត្តចំណាយពេលវេលានៅជាមួយនឹងខ្លួនឯងនិងមនុស្សដែលខ្លួនស្រឡាញ់និងយល់ច្បាស់ពីអត្ថន័យនៃជីវិតពិតប្រាកដមនុស្សបែបនេះសំណាងណាស់